Thái Lan để đồng bay cùng đồng trong trường đoàn nhà du lịch chốn rồi chia hẹn cuộc tới mình là các ở chia với các đồng bay và trên idea rồi story chuyện gì và chào ở bay đã chia đặc biệt là cái xe cùng thắng một ngày rồi cam thì đặc biệt xe với những thì ở khi không phải muối qua từ miền nhà bay đặc biệt thì hay còn draw slide của bạn chứ tự mình rồi rồi speaker việc không làm muối nó còn từ ở miền ca thực phẩm này tới đồng ca việc khé hay chỉ muốn là bước chỉ muốn thêm nhất là mời của bạn chụp chơi đồng ca deliver story của bạn hay những admin tao tưởng thành đờ speaker đại con miền còn bị sao được có miền profile cũ vậy tưởng thành nè đại miền miền ở xá được có ăn này lõi chỉ có ở đến nhưng tôi chỉ có ចឹងដូចខ្ញុំបាននិយាយចឹងគឺយើងមានកម្រិតទៅលើដែរ background សិក្សាមកគាត់ឬក៏មានបទពិសោធន៍កម្រិតច្រើនអញ្ចឹងអ្នកខ្លះអាចជាគាត់ជានិស្សិតសាកលវិទ្យាល័យឬក៏និស្សិតវិទ្យាល័យគឺកាលឆ្នាំមុនខ្ញុំមាននិស្សិតវិទ្យាល័យ16ឆ្នាំគាត់មកសៀមពី topic ដល់មួយ fashion អញ្ចឹងឲ្យតែសំខាន់ឲ្យតែគាត់មាន topic ប្រធានបទណាមួយដែលយល់ថាល្អចំពោះសង្គមព្រោះយើងនឹងជីវិតខ្មែរបាទចឹងដើម្បីចូលរួមគាត់អាចចូលក្នុង website របស់យើងឬក៏ចូល Facebook page Ignite ភ្នំពេញអាច search មកទៅហើយយើងមាន open ជា application ទូទៅអញ្ចឹងមុន event 3ខែយើងចាប់ដាក់ open application អញ្ចឹងយើងរយៈពេលទទួលគាត់អាចរយៈពេល1ខែអញ្ចឹងចំពោះអ្នកឡើងនិយាយជីវិតមិនគាត់មានឱកាសពង្រឹងភាពជឿជាក់របស់គាត់ confidence តែមួយទៀតគាត់ពង្រឹង skill public speaking skill របស់គាត់ហើយមួយទៀតគឺគាត់អាច build network ជាមួយនឹង speaker របស់ដល់ជាច្រើនបាទហើយសំខាន់បំផុតគាត់អាចជះឥទ្ធិពលជាសារមកគាត់ទៅកាន់ audience របស់គាត់នេះហើយទូទៅទៅកាន់ពិភពលោកដែរហើយចំពោះ audience វិញគាត់ចំណាយពេលវេលានៅថវិកាតិចតួចដើម្បីចូលរួមប៉ុន្តែគាត់អាច learn ពី speaker ជាង10នាក់ក្នុងរយៈពេលមួយថ្ងៃនេះអញ្ចឹងគឺគាត់អាចដឹងពីចំណេះដឹងតបខ្លួនមកគាត់អាចដឹងពីការជួបប្រទះផ្សេងៗរបស់ speaker មួយហើយគាត់អាចដឹងពីសារល្អៗជាច្រើនដែរ speaker ហ្នឹងគាត់ចំណាយពេលជាង2ខែដើម្បីត្រៀមដើម្បីបញ្ចេញគាត់កម្មវិធីលក្រោយយើងអាចនិយាយទៅជាយើងរក speaker ហើយវាគ្មានណាដែលគាត់មាន topic ទាំងរបស់ណាដែលផ្លែដែល audience គាត់នឹងងាយស្រួលទទួលយកបានហើយមួយទៀតពេលគាត់ស្ដាប់ហើយគាត់អាចធ្វើជា tech action របស់ខ្លួនវិញហ្នឹងហើយអញ្ចឹងយើងព្យាយាមពីកម្មវិធីមួយទៅមួយយើងព្យាយាមមក topic ផ្សេងៗចាបងចុះពាក់ព័ន្ធនឹងបាយជំនាញបានទេថាអ្នកចូលរួមក្នុងថ្ងៃនេះមានប្រមាណអ្នកដែរថ្ងៃនេះអ្នកចូលរួមមាន800អ្នកជាងបាទខ្ញុំអាច check មក team ពីក្រោយហ្នឹងຕ້ອງ800អ្នកជាងប៉ុន្តែដូចឆ្នាំនេះតាមការ registration គាត់មកពីសាលាភូមិភ្នំពេញសាលាបញ្ញាសាស្ត្រសាលាវិទ្យាល័យរៀនកវិញសាមែននៅខាង ACE បាទនៅខាងរੂសារੂហើយនៅសាលានំសាណតតផ្សេងៗបាទហើយយើងមានតែជាងនេះគឺជាការចូលរួមខាងទៅក៏ខុសទៅលើមនុស្សទៅតាមស្ថានភាពគាត់មានអារម្មណ៍ឆាប់អត់ចាំអ្នកខ្លះសិក្សាទីបើយើងមកឃើញនៅបែបហ្នឹងគាត់ចាំទៅទុំជាតែការពិតនៅក្នុងភាពអស់ហ្នឹងគឺមានប្រវត្តិពិសេសមែនតើដូច្នេះហើយខ្ញុំនឹងចាំឲ្យសាយទីបើយើងគឺថាមានអ្នកខ្លះម្នាក់ទុំជាយីគាត់តែពួកយើងមានអារម្មណ៍លើសគាត់ឲ្យពួកយើងឆាប់បាក់ចូលជុំគ្នាទៅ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